ទូគ្រឿងចិនដែលកំពុងតាមដានកម្មវិធីឬក៏រ៉ាប្រណិតទីស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលហើយមរៈគុំមិនបុយតាមទៅអស់បាទបាទជំរាបសួរលោកពិសិដ្ឋបាទជំរាបសួរលោកពិសិដ្ឋចាចាលោកពិសិដ្ឋថ្ងៃនេះដែរតើនៅខាងខេត្តព្រះវិហារមានព័ត៌មានអ្វីសំខាន់ឬការជូនទស្សនិកជនដែរចាបាទបញ្ញាចំពោះថ្ងៃនេះខេត្តព្រះវិហារមានប្រតិការមួយចាក់ទិននឹងទីផ្សារព្រំដែនចុះអានសេះមានការលក់សត្វព្រៃយ៉ាងណាទៅតាមបង្ការបញ្ញាចំពោះបាទចាចាអរគុណណាស់លោកវិសិទ្ធឥឡូវនេះសូមអញ្ជើញលោកវិសិទ្ធរៀបការនៅព័ត៌មានលំអិតតែម្ដងទៅចាសូមអញ្ជើញផ្សារច្រកអានសេះគឺជាផ្សារដែលមានព្រំប្រទល់ជាប់ខ្មែរថៃក្នុងភូមិអានសេះឃុំចុងសានទៅចុងសានខេត្តវិហារត្រូវបាទឥឡូវកំពុងតែមានការលក់និងជួញដូរសត្វព្រៃយ៉ាងអនាគតថៃហើយពុំដែលឃើញមានស្ថាប័នពាក់ព័ន្ធឬក៏អាជ្ញាធរស្ទឹកនៅទីនោះមានវិធានការទប់ស្កាត់តតែសោះបណ្ដោយឲ្យនិងបើកដៃឲ្យឈ្មួញជួញដូរយ៉ាងសកលប្រព្រឹត្តចាំតែឲ្យដឹងពីប្រជាពលរដ្ឋមួយចំនួនបានឲ្យដឹងថាគឺមានឈ្មួញ3ទៅ4នាក់ឈរចាំទិញសត្វព្រៃនៅច្រកអានសេះនោះដើម្បីដាក់លក់បន្តឲ្យទៅប្រជាជនថៃធ្វើម្ហូបអាហារនៅទីកន្លែងនោះព្រោះខាងភាគីថៃមិនអនុញ្ញាតឲ្យប្រជាជនគេយកសត្វព្រៃចូលទៅក្នុងប្រទេសគេឡើយសូម្បីតែហូបមិនអស់ខ្ចប់យកទៅក៏ទៅហ៊ានថៃយកបបោះចោលនៅដីខ្មែរវិញដែរចា៎បាទបាទចា៎ចា៎អឺខាងដីខ្មែរវិញដែរមិនដូចជាខាងខ្មែរយើងទេគឺបើកដៃឲ្យប្រជាជនលក់សត្វព្រៃដោយសេរីដូចជាផ្សារលក់ត្រីទៅហើយហើយបើនៅតែបើកដៃឲ្យលក់បន្តទៅទៀតមានការបង្ក្រាបនោះទេមិនយូរមិនឆាប់សត្វព្រៃនៅក្នុងខេត្តព្រះវិហារបាត់ប្រកបជាផុតពូជមិនខានបាទគួរបញ្ជាក់ផងដែរសត្វព្រៃដែលដាក់លក់នោះគឺមានសត្វប្រកួតសត្វទន្សាយសត្វឆ្លុះនិងសត្វកន្ត្រងសត្វដង្ហែមជាដើមផងដែរបាទចូលឲ្យស្ថាប័នមានសមត្ថភាពប្រព័ន្ធត្រូវតែជួយបង្ក្រាបទៅលើក្រុមឈ្មួញទាំងអស់នោះនិងរួមគ្នាអភិរក្សសត្វព្រៃដូចនៅក្នុងខេត្តព្រះវិហារផងដែរលោកបានលើកបាទបាទចាចាចាអរគុណចាយើងឃើញថាសត្វព្រៃឥឡូវនេះគឺស្ទើរតែអស់តែម្ដងហើយជាពិសេសនោះគឺឃើញសត្វតាគួតនឹងឯងអត់សូវមានទេឥឡូវនេះដូច្នេះហើយគឺសនុំបោឲ្យអាជ្ញាធរសត្វព្រៃគាត់ធ្វើការជួយអន្តរាគមន៍ផងធ្វើយ៉ាងណាជួយអភិរក្សសត្វព្រៃរបស់យើងផងដែរចាចាអរគុណណាស់លោកពិសិដ្ឋសម្រាប់ការរៀបការព័ត៌មានមកកាន់កម្មវិធីសូមអរគុណសូមជម្រាបលាបាទជំរាបលាកញ្ញាសុផននិងលោកវណ្ណរិទ្ធព្រមទាំងទស្សនិកជនផងដែរបាទបាទអរគុណសូមជម្រាបលាបាទលោកពិសិដ្ឋបាទជាបន្តលោកសាយករណាមកពីខាងខេមរៈគិរីនឹងមានព័ត៌មានជាបន្តទៀតដើម្បីរៀបការជូនទៅលោកអ្នកបានទស្សនាបាទសូមជម្រាបសួរលោកករណាបាទបាទជម្រាបសួរលោកវណ្ណរិទ្ធកញ្ញាសុធានិងទស្សនិកជនបាទបាទសូមជម្រាបសួរលោកករណាបាទយ៉ាងណាទៅហើយអាកាសធាតុនៅក្នុងខេមរៈគិរីប្រហែលថ្ងៃនេះលោកករណាបាទចា៎បាទលោកសុនរិទ្ធយើងគេឃើញថាខេត្តមណ្ឌលគិរីយើងនេះពេលប្រាំនេះគឺមានការធាតុជាហើយមានខ្យល់ចំនួនតិចតិចផងដែរបាទអូបាទចំនួនតិចតិចចំនួនមណ្ឌលគិរីតែម្ដងទៅបាទតែជាក់ចិត្តណាស់បាទប្រកាសជាមានអ្នកចូលទៅទស្សនាច្រើននៅក្នុងខេត្តមណ្ឌលគិរីគឺមានជាពិសេសនោះគឺរមណីយដ្ឋានបែបធម្មជាតិជាច្រើនបាទអរគុណណាស់លោកបាទថ្ងៃនេះមានព័ត៌មានអ្វីដើម្បីរាយការណ៍ជូនទៅដល់ទស្សនិកជនដែរបាទលោកករណាបាទបាទលោកសន្តិសុខនេះផងដែរមានព័ត៌មានតកតឹងទៅនឹងករណីចែកអំណោយនៅខាងឃុំបូស្រាស្រុកពេជ្រដាបាទអូបាទតកតឹងជាមួយនឹងពិធីចែកអំណោយបាទអរគុណឥឡូវសូមអញ្ជើញលោករាជការព័ត៌មានតែម្ដងទៅបាទសូមអញ្ជើញបាទប្រជាពលរដ្ឋចំនួន50ប្រសាក្នុងឃុំបូស្រាទឹកក្នុងស្រុកពេជ្រដាបានទទួលអំណោយមនុស្សធម៌របស់ការកបាក្រហមកម្ពុជាតាមរយៈលោកបញ្ញាអឹងទីតាបរិយជាមួយការតសម្ដេចតេជោបណ្ឌិតប៊ុនរនីតែប្រធានតាកបាក្រហមកម្ពុជានិងជាអនុប្រធានកិត្តិយសសាខាការកបាក្រក្រុមកម្ពុជាខេត្តមណ្ឌលគិរីព្រមទាំងសមាជិកសមាជិកានិងក្រុមយុវជនកាកបាទក្រហមខេត្តដែលកម្មវិធីនេះបានប្រព្រឹត្តទៅនៅព្រឹកថ្ងៃទី28ខែតុលាឆ្នាំ2015យើងនេះបាទហើយអំណោយដែលដល់ជូនដល់ប្រជាពលរដ្ឋចំនួន50គ្រួសារនៅពេលនោះគឺមានអង្ករ25គីឡូក្រាមមង1ពួយ1ក្រវ៉ាម1ត្រង1មីមួយកេះទឹកស្អាត3ដបទឹកត្រី3ដបប្រេងឆា3ដបប្រេងខកំប៉ុង1យួរនិងថវិកាចំនួន40000រៀលផងដែរបាទហើយលោកគាត់រត់ទៅចំនួនទីគ្រូសាទៀតដែលគាត់ពីការផ្នែកនឹងបានបន្ទូលនឹងត្រូវបានក្រុមការងារកាកបាទក្រហមកម្ពុជាគឺលោកអង្គញាអឹងទីតាវិរៈជំនួយការផ្ទាល់សម្រាប់ទីតេប្រឹកបណ្ឌរនីហ៊ុនតានប្រធានកាកបាទក្រហមកម្ពុជាបានចុះចែកជូនដល់ផ្ទះនិងដល់នៅថវិកាបន្ថែមក្នុងមួយគ្រូសាចំនួន50ដុល្លារផងដែរបាទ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 នេះជាការយកចិត្តទុកដាក់បាទរបស់កាកបាទក្រហមកម្ពុជាយើងឃើញថានៅទីណាដែលមានទុកលំបាកទីនោះគឺតែងតែមានកាកបាទក្រហមកម្ពុជាជាមួយជាប់ជានិច្ចផងដែរអរគុណណាស់លោកករណារបស់រាជការជូនមកកាន់នីតិរបស់យើងបាទសូមបន្ថែមបន្តិចបាទសូមអញ្ជើញបាទ
បាទតែតន្ត្រីថ្ងៃនេះផងដែរគឺជាថ្ងៃគម្រប់ខួបនៃការឡើងសោតនេះរបស់សម្ដេចព្រះករុណាព្រះបាទបរមនាថរដំសីហមលីអឺប្រកាសជានមានបងប្អូនភ្ញៀវទស្សនាមកលេខតាមតាមខាងមណ្ឌលរីដូចនេះហើយធ្វើយ៉ាងណាក៏ដោយខាងនេះរបស់យើងសូមសំណពើទៅដល់លោកអ្នកបាទនៅជនមលីខាងមណ្ឌលរីគឺត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតចំពោះផ្លូវធ្វើដំណើរឬថាតែផ្លូវនៅខាងខណ្ឌរុករីយើងដូចខ្ញុំជម្រាបជូនកន្លងមកអញ្ចឹងគឺមានស្ថានភាពឡើងចុះច្រើនបាទបាទបាទជាការពិតហើយសម្រាប់ទឹកជ្រោះបួស្រាអីមានទឹកការឡើងច្រើនខ្លាំងអីទេបាទពិបាកនៅក្នុងការលេងអីទេបាទបាទលោកសុវណ្ណរតយើងសង្កេតឃើញថាបន្ទាប់ពីរដូវបុណ្យជុំបិណ្ឌបានកន្លងផុតទៅទឹកជ្រោះនៅបួស្រាគឺមិនទៅជាធំប៉ុន្មានទេប៉ុន្តែយើងសង្កេតឃើញមានស្មាំរបស់ក្រុមហ៊ុនមណ្ឌលខេរីកតដែលបានធ្វើការវិនិយោគនៅលើតំបន់ទឹកជ្រោះបួស្រាហ្នឹងគឺមានការហាមបំរាមមិនឲ្យបងប្អូនយើងលេងកន្លែងជ្រើសជ្រើសទេព្រោះបង្ការខ្លាចមានការកើតនៃគ្រោះថ្នាក់កើតឡើងបានបាទបាទបាទដោយសួរបែបនេះដោយសារតែកន្លងមកឃើញថានៅរមណីយដ្ឋានទឹកជ្រោះបួស្រាហ្នឹងក៏មានករណីលង់ទឹកស្លាប់អីច្រើនហូរហែមកដែរដោយសារតែពេលដែលរដូវវស្សាអញ្ចឹងទឹករៀងឡើងច្រើនបន្តិចអញ្ចឹងពិបាកនៅក្នុងការដែលបងប្អូនប្រជាពលរដ្ឋជាពិសេសភ្ញៀវទេសចរទៅលេងកំសាន្តដូច្នេះសូមមេត្តាមានការប្រុងប្រយ័ត្នផងប៉ុន្តែផ្លូវធ្វើដំណើរគឺងាយស្រួលទេគាត់ថាឡើងភ្នំចុះភ្នំអីបន្តិចបន្តួចអញ្ចឹងទៅមានផ្លូវកាច់ផ្លូវកោងច្រើនសូមមេត្តាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះយើងមិនជាអ្នកនៅស្រុកទីនោះយើងអាចអត់ដឹងទេបាទដូច្នេះសូមមេត្តាមានការប្រុងប្រយ័ត្នអរគុណលោកករណាពីកម្មវិធីសូមអរគុណនិងសូមជម្រាបលាបាទបាទសូមអរគុណសូមគោរពលោកទស្សនិកជនបាទអរគុណបាទសូមជម្រាបលាបាទចាចាអរគុណណាស់ឥឡូវយើងក៏លេចនឹងទៅមើលនៅខេត្តមួយទៀតគឺខេត្តកំពង់ចាមដែលជួបជាមួយនឹងលោកចិនវ៉ាណេតចាចាសូមជម្រាបសួរលោកវ៉ាណេតបាទជម្រាបសួរកញ្ញាពន្ធាព្រមទាំងលោកសុវណ្ណិតនិងបាទជម្រាបផងដែរបាទបាទជម្រាបសួរបាទចាចាជម្រាបសួរលោកវ៉ាណេតចាចាលោកវ៉ាណេតឬថាខេត្តកំពង់ចាមទើបតែមានពិធីប្រណាំងទូកហើយយ៉ាងណាដែរទៅចាបាទជាការពិតណាស់ខេត្តកំពង់ចាមបានរៀបចំពិធីប្រណាំងទូកងដើម្បីបង្កភាពសប្បាយរីករាយជូនដល់ប្រជាពលរដ្ឋនៅក្នុងឱកាសបុណ្យចេញព្រះវស្សានេះហើយដើម្បីជ្រើសរើសទូកដែលមានលក្ខណៈលឿននឹងយកទៅប្រកួតនៅក្នុងព្រឹត្តិការណ៍អំទូកបណ្ដាប្រទេសទាំងតែប្រខែអំពុកមិនរីករាយពេញទៅខាងមុខនេះបាទចាចាហើយថ្ងៃនេះដែរលើថាមានព័ត៌មានតាក់ទងទៅនឹងពិធីបិទនៅកម្មវិធីអំទូកនេះផងដែរចាអញ្ចឹងសូមអញ្ជើញលោកបាណេរីកាអំពីព័ត៌មាននេះតែម្ដងទៅចាបាទនៅមណ្ឌលក្រុងកំពង់ចាមនៅមុខវេទិកាអំទូកខេត្តនេះសង្កាត់បង្កប់ក្រុងកំពង់ចាមខេត្តកំពង់ចាមនៅថ្ងៃទី27ដល់ថ្ងៃទី28ខែតុលាឆ្នាំ2015នេះចាប់ពីម៉ោង 12:30 នាទីខែត្រង់ទៅគឺថាក្រុមអធិបតីភាពដ៏ពងពូរបស់ឯកឧត្តមបព្វនាយករដ្ឋមន្ត្រីជំនាញទីប្រធានក្រុមងារប្រធានក្រុមការងារតកណ្ដាលចុះជួយខេត្តកំពង់ចាមនៅឯកឧត្តមផងនៃសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋាភិបាលនិងជាតំណាងនេះមណ្ឌលកំពង់ចាមហើយក៏មានវត្តមានអាជ្ញាធរខេត្ត3ខេត្តដែលបានអញ្ជើញចូលរួមផងដែរបាទហើយទូកនឹងទៅចូលរួមប្រណាំងមកពីខេត្តកណ្ដាលខេត្តកំពង់ចាមខេត្តកំពង់ចាមដែលមានទូកពីរប្រភេទគឺប្រភេទទូកងខ្នាតខ្លីអន្តរជាតិថ្ងៃទី1មាន13ទូកមាន5ទូកប្រភេទទូកងខ្នាតវែងមានចំនួន14ទូកគឺមានចំនួន7គូហើយខេត្តទី2មានទូកខ្នាតខ្លីអន្តរជាតិមានចំនួន13ទូកស្មើនឹង5គូប្រភេទទូកខ្នាតវែងមានចំនួន13ទូកស្មើនឹង6គូហើយជាលទ្ធផលគណៈវិលីនៃលម្អឿនទូកតាមប្រូតូម៉ាតយកទៅខេត្តទី1បូកនៅខេត្តទី2ឆៃនឹង2ទូកលេខ1បានទៅលើឈ្មោះទូកដែលមានឈ្មោះថាចៅពេជ្រកុមារបុផាជ្រួយថ្មហើយលេខ2បានទៅលើទូកឈ្មោះសៀសែនជ័យបារមីតេជះហើយចំនួនចំពោះទូកលេខ3បានទៅលើទូកដែលឈ្មោះព្រៃខុសទៀនជ័យបារមីតេជោបាទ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 ហើយឯអដាមលោកមន្ត្រីអភិបាលខេត្តកំពង់ចាមបានមានមតិសម្រេចសំណើនៅក្នុងអំណោយសម្រាប់ទូកដែលជាប់ចំណាត់ថ្នាក់លេខ1ទទួលបានថវិកានឹង1លានរៀលអង្គរ200គីឡូក្រាមផ្លែឈើ4កែបរិយប្រតិសងទឹកសុទ្ធ12យូទូកលេខ2ទទួលបានថវិកា90ម៉ឺនរៀលអង្គរ200គីឡូក្រាមទឹកផ្លែឈើ4កែបរិយប្រតិសងទឹកសុទ្ធ11យូហើយទូកជាប់ចំណាត់ថ្នាក់លេខ3ទទួលបានថវិកា80ម៉ឺនរៀលអង្គរ200គីឡូក្រាមទឹកផ្លែឈើ4កែបរិយប្រតិសងទឹកសុទ្ធ10យូហើយសម្រាប់រង្វាន់លើកទឹកចិត្តសម្រាប់ទូកដែលមិនទទួលបានចំណាត់ថ្នាក់ដោះទូកមានថវិកា74រៀលអង្គ200គីឡូក្រាមទឹកផ្លែឈើ3កែទឹកសុទ្ធ9យូ
ួរដល់ក្នុងទុកមួយទុកនិងបារិយ6សងហើយរង្វាន់លើកទឹកចិត្តសម្រាប់ទុកនៅអន្តរជាតិ11ទុកមានថវិកាចំនួន30,000រៀលអង្គ100គីឡូក្រាមទឹកផ្លែឈើពិសេសទឹកសុទ្ធ5ជួរហើយក្នុងទុកមួយទុកនឹងបារិយ5សងផងដែរហើយទន្ទឹមជាមួយគ្នានោះដែរក៏មានការបន្ថែមនៅវិធីប្រតិបហើយព្រោះថាជារៀងរាល់ឆ្នាំប្រជាពលរដ្ឋយើងរួមជាមួយនឹងប្រសងគឺតែងតែនាំគ្នាធ្វើប្រតិបនឹងសម័យតូចធម្មតាទៅតាមដងទន្លេបឹងបួរហើយទឹកប្រតិបនេះឯកឧត្តមអភិបាលខេត្តបានដូចតាមកម្រិតប្រតិបរដ្ឋបាលសាលាខេត្តចំនួន5គ្រឿងរួមជាមួយនឹងប្រជាពលរដ្ឋនឹងប្រសងផងដែរបានហើយគូប្រតិប5គ្រឿងនេះមានរចនាបថខ្មែរតាំងលម្អដោយគ្រឿងពណ៌ជារូបងាករូបតំណាងខេត្តឲ្យពិសេសនឹងប្រាសាទប្រាសាទតំពីបង្ហាញពីសក្តានុពលជាប្រតិចម្រើនលើគ្រប់វិស័យរបស់ខេត្តកំចាំផងដែរហើយក្រោយពីធ្វើការប្រគួតប្រជែងរយៈពេល2ខែផងដែរនៅក្នុងនោះក៏មានតាំងពីពណ៌មិត្តភាពកម្ពុជាថៃប្រព្រឹត្តទៅរយៈពេល7ថ្ងៃចាប់ពីថ្ងៃទី25ថ្ងៃទី30ដល់តាមសុខាធនាឆ្នាំ2015ដែលមានស្តង់124ស្តង់រួមមានស្តង់សម្ភារៈស្តង់សម្ភារៈបំពាក់ស្តង់ស្បែកជើងស្តង់ខ្សែក្រវ៉ាត់និងស្តង់ចំណីអាហារផងដែរហើយវិទ្យាស្ថានមិនទាន់បានបញ្ចប់ទេកំពុងតែបងប្អូនប្រជាពលរដ្ឋយើងកំពុងតាមមើលទីតាំងនៃផលិតផលផងដែរបាទមួយយើងទៅត្រុកតាមពីថារបស់ខ្លួនវិញផងដែរបាទចាចាអរគុណណាស់ឃើញថាទស្សនវិជ្ជាមានលក្ខណៈសបាយរីករាយខ្លាំងមែនទែននៅក្នុងពិធីប្រណាំងទូកនៅក្នុងខេត្តកំពង់ចាមចាអរគុណណាស់លោកវ៉ាន់ណេសម្រាប់ការរីកាព័ត៌មានមកកាន់កម្មវិធីសូមអរគុណសូមជម្រាបលាបាទសូមអរគុណកញ្ញាគុណធីព្រមទាំងលោកវ៉ាន់ណេសនិងប្រិយមិត្តផងដែរបាទសូមអរគុណបាទអរគុណសូមជម្រាបលាបាទឃើញក្រឹកក្រែងណាស់បងប្អូនប្រជាពលរដ្ឋសបាយចិត្តសបាយរីករាយជាពិសេសបានឃើញជាមួយនឹងយប់ឡើងបាញ់កំជ្រួយនឹងប្រតិបគឺស្រស់ស្អាតសបាយរីករាយណាស់តែទោះបីយ៉ាងណាសូមមេត្តាមានការប្រុងប្រយ័ត្នផងពួកមនុស្សម្នាច្រើនបែបហ្នឹងបាទក៏សូមប្រយ័ត្នប្រយែងរឿងលុយកាក់បាទទូរស័ព្ទអីផងបាទក្មេងតូចតូចអីផងបាទពួកថ្ងៃនេះនៅមួយថ្ងៃទៀតក្នុងការតាំងពិព័របាទអរគុណឥឡូវយើងបន្តជួបជាមួយលោកវាសនាជីវ័តមកពីខាងខេត្តព្រៃវែងវិញម្ដងលោកនឹងមានសកម្មិកាព័ត៌មានគួរចាប់អារម្មណ៍មួយនៃការដល់លោកអ្នកជាបន្តទៀតបាទសូមជម្រាបសួរលោកជីវ័នបាទបាទសូមជម្រាបសួរលោកសវណ្ណរតន៍សូមជម្រាបសួរចញ្ញាសំភារនិងសូមគោរពតាមទូរស័ព្ទជូនផងដែរបាទបាទសូមជម្រាបសួរបាទលោកជីវ័នហ្នឹងលោកជីវ័នថ្ងៃនេះរឿងដូចខ្សោយបន្តិចណាបាទលោកជីវ័នថ្ងៃនេះមកពីខាងខេត្តព្រៃវែងមានព័ត៌មានអ្វីគួរចាប់អារម្មណ៍ទៅដើម្បីរាយការណ៍ជូនទៅដល់ទូរស័ព្ទជូនបានទស្សនាបាទបាទនៅព្រឹកនេះខ្ញុំមានព័ត៌មានសម្រាប់សេចក្តីរាយការណ៍ពាក់ព័ន្ធនឹងមាត់ផ្លូវលំការបាច់ភ្នំចំនួន4ខ្សែនៅខាងលិចទំនប់ប្រវត្តិក្រុងព្រៃវែងកំពុងរងការខូចខាតហើយបាទអូបាទថាមែនពួកកាលពីប្រហែលសប្តាហ៍មុនលោកជីវ័នរៀបការមកថាឡានក្រុងឡានធំធំហ្នឹងទឹកដីច្រើនណាស់បាទឥឡូវខូចផ្លូវតែម្ដងបាទសូមអញ្ជើញលោករៀបការព័ត៌មានតែម្ដងទេលោកជីវ័នបាទសូមអញ្ជើញបាទបាទបើតាមសម្ដីរបស់វិជាពលរដ្ឋដែលមានទីដំណើរនៅតាមសងខាងប្រវត្តិផ្លូវទំនប់បានទំនប់ពណ៌ដល់លោកពុទ្ធរនអភិបាលក្រុងព្រៃវែងមេត្តារកពេលវេលាចុះពិនិត្យមើលស្ថានភាពមាត់ផ្លូវការបាច់ភ្នំចំនួន4ខ្សែដែលកំពុងរងការខូចខាតដោយសាររថយន្តក៏ដូចជាថាទឹកភ្លៀងដែលហើយនឹងផ្លូវធ្វើដល់គ្មានគុណភាពនៅម្ដុំមណ្ឌលអភិវឌ្ឍន៍ស្រ្តីកម្ពុជាក្រោយមកទីសុខាភិបាលខេត្តផ្លូវចូលវិជាឋានកាមេរ៉ាតាមនិងស្បាយតារាតាមសូមពិនិត្យបាទហើយគាត់បានដឹងដែរលើក្តីគួយបារម្ភថាតបថ្ងៃគាត់មិនហ៊ានជិះម៉ូតូដោយខ្លួនឯងទេថែមទាំងមិនហ៊ានប្រើកូនចៅឲ្យធ្វើដំណើរឆ្លងកាត់ផ្លូវនោះទេព្រោះឲ្យកូនចៅគាត់នឹងជិះវាងទូខ្លាចមានគ្រោះថ្នាក់ជាក់ស្ដែងដូចជាបានឃើញនៅក្នុងរូបភាពបញ្ជាក់ត្រាប់ឲ្យមើលទៅឃើញថាមានរន្ធនៀកនៅចំកណ្ដាលទ្រូងផ្លូវអាចស្ទប់នៅពេលខាងមុខបាទហើយនឹងមានអវះផ្លូវដាច់កង់ជាច្រើនកំណាត់ហើយមានសភាពតែផ្លូវមានសភាពចោលខ្លាំងហើយជាពិសេសហ្នឹងពេលមានប្រជាពលរដ្ឋបានធ្វើដំណើរឆ្លងកាត់ម្ដងមិនបានទាំងភូមិសាស្ត្រនៅតំបន់នោះខ្លះក៏វាក់អឺស្បៃបណ្ដាលឲ្យឈួររងរបួសរលាស់ហើយរងរងជាងផងដែរបាទហើយក៏មានសញ្ញាសម្គាល់ពីខាងមូលដ្ឋានដាក់ឲ្យជាតម្រូវសំបីតែមួយក៏គ្មានដែរបាទបានហើយតែដូច្នេះហើយគាត់ក៏បានទំនោរផ្ទាល់ដល់លោកឯកចិន្តាចៅសង្កាត់កំពង់នាងនិងលោកពុទ្ធរុនអភិបាលក្រុងព្រៃវែងសូមអញ្ជើញចុះពិនិត្យត្រួតពិនិត្យស្ពតជួយដោះស្រាយកាក់ដីបន្ថែមដើម្បីបង្កឲ្យមានលក្ខណៈងាយស្រួលនៅក្នុងការធ្វើដំណើរចេញចូលទៅមកហើយគាត់ក៏មិនចង់ឃើញឲ្យមានប្រជាពលរដ្ឋមួយរូបណា
វារងគ្រោះថ្នាក់ជាបន្តទៅទៀតដែរបាទបាទបាទជាការពិតនេះបើស្ដាប់ការរៀបរាប់របស់លោកជីវ័នជាប្រកខ្លាចផ្លូវនេះជាងខ្លាចខ្មោចទៀតហើយថាដោយសារតែផ្លូវនឹងពិបាកជីពេកបាទណែនាំកូនចៅកុំឲ្យជីកាត់ផ្លូវនឹងអើយបាទព្រោះក្លុកច្រើនណាស់បាទចង់សួរលោកជីវ័នបន្តិចខាត់ព្រីវែងអីធ្លាប់ទទួលបានការរំដួលអីគេទេបាទប្រហែលតោឲ្យឆ្នាំមុនអីបាទចន្លោះមកក្រោមការដឹកនាំរបស់អាដាមហាត្រេតគណៈអភិបាលខេត្តព្រៃវែងគឺថាបានខិតខំប្រឹងប្រែងណាស់ពាក់ព័ន្ធទៅនឹងការរៀបចំដំណោះស្រាយនៅបរិស្ថានហើយជាមុខជាមាត់ដែរខេត្តព្រៃវែងបានទទួលការរំដួលបីតពីរតងបាទពីរតងឆ្នាំក្រោយអាដាមបានបដិញ្ញាថានឹងចន្ទាមឲ្យបានចំនួន3តងបាទខ្លាចតែមិនបានទៀតណាបាទព្រោះឥឡូវនឹងផ្លូវក៏ខូចអស់សម្រាមក៏ច្រើនទៀតលោកជីវ័ននេការមកបន្តបន្តដែរបាទខ្លាចតែអត់ទាំង2តងទៀតបាទយ៉ាងណាទៅបាទនេះតើតែបាទទាំងអស់នេះតើតែមានការចូលរួមពីប្រជាពលរដ្ឋរួមទាំងមន្ត្រីរាជការខាងបានតកម្លាំងទាំង3តងដែរបាទត្រូវហើយបាទព្រោះជាយើងអាចទទួលបានការរំដួលទាំង3តងបានបាទបាទជាការពិតហើយដូច្នេះប្រជាពលរដ្ឋក៏ដូចគ្នាដែរបាទសូមមេត្តាបាទគិតគូរផងអនាម័យអីបរិស្ថានអីចេះតែយកសម្រាមទៅបោះចោលឲ្យពីមុខមាត់ខែរបស់យើងដែរជាពិសេសឡានដឹកដីក៏រឿងឃើញធំធំដែរហ្នឹងណាបាទបើកាត់ផ្លូវហ្នឹងទៅវារងការខូចខាតបាទសូមបញ្ជាក់ដល់លោកសវណ្ណរិទ្ធផងដែរគឺថានៅពេលបច្ចុប្បន្ននេះគឺថារថយន្តជីទុកផ្លូវខាងនៅតែមានការបើកចរាចរណ៍បន្តឆ្លងកាត់នៅក្នុងក្រុងព្រៃវែងនៅឡើយទេបាទបាទបាទនេះហើយជាមូលហេតុធ្វើឲ្យខូចផ្លូវអីទាំងអស់ហ្នឹងឯងអរគុណណាលោកជីវ័នដែលបានធ្វើសេចក្តីកម្មការមកកាន់កម្មវិធីរបស់យើងពីកម្មវិធីសូមអរគុណនិងសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាបាទបាទអរគុណសូមជម្រាបលាយើងឃើញថាត្រឹមតែប្រជាពលរដ្ឋអស់ត្រឹមតែសមត្ថកិច្ចឬក៏អាជ្ញាធរតែម្នាក់ឯងក៏មិនអាចទប់ទល់ឈ្នះដែរព្រោះប្រជាពលរដ្ឋច្រើនបើមិនតែយើងមិនជួយថែរក្សាគ្នាទេក៏យើងមិនបានប្រាស្រ័យផ្លូវនឹងយូរអង្វែងសម្រាប់នៅក្នុងខេត្តរបស់យើងក៏កាន់តែច្រើនដែរដូច្នេះសូមមេត្តាមានការយល់ដឹងទាំងអស់គ្នាសម្រាប់អីទាំងអស់ហ្នឹងគឺសល់បញ្ជាក់ពីខ្លួនរបស់យើងបាទចាអរគុណណាស់ឥឡូវយើងក៏លើកទៅមើលនៅខេត្តមួយទៀតគឺខេត្តកំពង់ស្ពឺដែលជួបជាមួយនឹងលោកងឿនប៊ុនធឿនចាសូមជម្រាបសួរលោកប៊ុនធឿនបាទជំរាបសួរកញ្ញាសំខាន់លោកប្រធានក្រុមការពូឯកជនតាមបានកម្មវិធីរៀងរាល់ទឹកនេះផងដែរបាទចាសូមជម្រាបសួរចាលោកប៊ុនធឿនចាលោកប៊ុនធឿនថ្ងៃនេះដែរពីខាងខេត្តកំពង់ស្ពឺមានព័ត៌មានគួរឲ្យចាប់អារម្មណ៍អ្វីរីការជូនទស្សនិកជនដែរចាបាទខ្ញុំមានសេចក្តីរីការមួយសេចក្តីអំពីរថយន្តដឹកកម្មកោបើកលឿនបុកម៉ូតូកាច្រាស់ទឹកបណ្ដាលឲ្យបាក់ជើងបរិសុទ្ធម្នាក់នៅក្នុងច្បាំងបាទបាទអូចាសព័ត៌មានតាក់ទងទៅនឹងគ្រោះថ្នាក់ចរាចរណ៍ចាឥឡូវនេះសូមអញ្ជើញលោកប៊ុនធឿនរាយការណ៍អំពីព័ត៌មាននេះតែម្ដងទៅចាសសូមអញ្ជើញបរិសុទ្ធម្នាក់ត្រូវបានដឹកទៅមួយទឹកនេះទៅនឹងគ្រោះជីវិតភ្លាមៗខណៈដែលជិះម៉ូតូម្នាក់ឯងហើយត្រូវបានរថយន្តទូរីសដឹកកម្មកមួយគ្រឿងបានបើកមកចាក់ទឹកនេះបុកក្រុមពីមុខពេញចំហឹងបណ្ដាលឲ្យបាក់ជើងបរិសុទ្ធរងគ្រោះនោះហើយការគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងកាលពីថ្ងៃម៉ោង6:45នាទីព្រលប់ថ្ងៃទី27ខែតុលាឆ្នាំ2015លើផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ46 47ចំណុចភូមិសំណងសង្កាត់សង្កាធំត្រង់ច្បារមកខេត្តកំពង់ស្ពឺលោកបាននិយាយទាំងថាបរិះរងគ្រោះមានឈ្មោះម៉ាក់អាយុ82ឆ្នាំជាអ្នករត់ម៉ូតូដុបរស់នៅក្នុងភូមិរកាធំសង្កាត់សង្កាធំត្រង់ច្បារមកខេត្តកំពង់ស្ពឺដែលជិះម៉ូតូម្នាក់ឯងម៉ាក់ហុងដា125ត្រីឆ្នាំ2010ពណ៌ខ្មៅពាក់ស្លាកលេខជំរាប 1A5588 ចំណែករថយន្តបង្កហេតុជាប្រភេទរថយន្តទូរីសដឹកកម្មកររោងចក្រពណ៌សមិនចាំស្លាកលេខនិងមិនស្គាល់អត្តសញ្ញាណអ្នកបើកបរនោះទេក្រោយបង្កហេតុរថយន្តបង្កហេតុបានបន្ថែមល្បឿនរត់គេចខ្លួនបាត់ប្រមោបាទនគរបាលបាននិយាយទាំងទីថាដល់មុនពេលកើតហេតុបានឃើញរថយន្តមួយកបានធ្វើដំណើរតាមមកដល់ផ្លូវជាតិលេខ4ក្នុងទិសដៅពីការទៅលិចក្នុងលឿនលឿនលុបមកដល់ចំណុចការហៅខាងលើក៏ស្រាប់តែបុកម៉ូតូមួយគ្រឿងម៉ាក់ហុងដាដែលធ្វើដំណើរទៅជាក់ជាក់គ្នាពេញចំហឹងបណ្ដាឲ្យអ្នកជិះម៉ូតូរងរបួសបាក់ផ្លូវខាងបាទនិងបាក់ស្មងជើងខាងឆ្វេងក្រោយការខែអ្នកបើកបរជនបានសំខាន់លឿនរត់ពីលួនទៅជាក់ខាងលិចបាក់ស្មងតែម្ដងពេលនោះក៏មានការស្ញាក់ស្អាតដល់អ្នកធ្វើដំណើរបានពីការទៅសមាគមជំនាញចុះមកធ្វើការវាស់វែងដោយការខេតសមាគមជំនាញបានធ្វើការវាស់វែងរួចគឺថាទៅរថយន្តមួយដឹកអ្នកចូលទៅរបួសទៅកាន់មន្ទីរពេទ្យតាមតែព្យាបាលចំណែកម៉ូតូត្រូវបាននគរបាលយកទៅរកនៅអធិការដ្ឋាននគរបាលក្រុងស្វាយមនរងចាំពេទ្យជំនាញក្នុងគ្រួសារមកទទួលយកពីបាក់ខ្លួនមិនឃើញនៃការពិខាតកំពុងស្ទើបាទបាទ
ចាចាអរគុណលោកប៊ុនធឿនសម្រាប់ការរាយការណ៍ព័ត៌មានតកតងទៅនឹងគ្រោះថ្នាក់ចរាចរណ៍មួយនេះចាសូមអរគុណសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទបាទជាបន្តទៅទៀតនេះបងស្រីស៊ុនសានៀងមកពីខាងខេត្តតាកែវនឹងមានព័ត៌មានជាបន្តទៅទៀតដើម្បីរាយការណ៍ជូនទៅដល់ទូរទស្សនិកជនបាទសូមជម្រាបសួរបងស្រីនាងបាទចាសសូមជម្រាបសួរលោកសវណ្ណរតនិងកញ្ញាគុន្ធានិងសូមគោរពទៅដល់ទស្សនិកជនដែលកំពុងតែទស្សនានៅក្នុងកម្មវិធីរឿងរ៉ាវព្រឹកនេះផងដែរចាសបាទសូមជម្រាបសួរបងស្រីនាងបាទដូចខានជួបគ្នាជួបបាទបងស្រីនាងយ៉ាងណាទៅបាទថ្ងៃនេះពីខាងខេត្តតាកែវយើងមានព័ត៌មានអ្វីគួរចាប់អារម្មណ៍ទៅដើម្បីរាយការណ៍ជូនទៅដល់ទូរទស្សនិកជនបាទចាំនៅព្រឹកនេះផងដែរខ្ញុំមានរាយការណ៍មួយដែលពាក់ព័ន្ធទៅនឹងកម្មកតជាង 1,000 នាក់ធ្វើកោតកម្មបិទផ្លូវជាក្រុងដូនកែវចា៎អូបាទតកតងជាមួយនឹងកម្មកតធ្វើបាតកម្មបាទកោតកម្មឥឡូវសូមអញ្ជើញលោកធ្វើសរសេរសុំទោសសូមអញ្ជើញមកស្រីធ្វើសរសេរការតែម្ដងទៅបាទសូមអញ្ជើញបាទចាក្រុមកម្មកតកាត់ដេរសម្លៀកបំពាក់ហុងស្ទែងថេកស្ទាយដែលមានទីតាំងស្ថិតនៅក្នុងក្រុមការការក្រៅក្រុងដូនកែវខេត្តតាកែវកាលពីថ្ងៃទី28ខែតុលាឆ្នាំ2015បាននាំគ្នាធ្វើកោតកម្មដោយបတ်ផ្លូវវាងក្រុងចាប់បន្ទាប់ពីការទៀនទាលក្ខខណ្ឌមួយចំនួនរបស់ពួកគេត្រូវបានបរាជ័យកម្មការនីសុកមីនចាប់បានប្រាប់ឲ្យដឹងថាក្រុមកម្មកបានធ្វើការទៀនទានៅលក្ខខណ្ឌការងារចំនួន5ចំណុចពីក្រុមហ៊ុនក៏ប៉ុន្តែចំណុចសំខាន់ទីដែលកម្មកចង់បានគឺការសុំដំឡើងថ្លៃឈ្នួលរថយន្តចាប់ពី7ទៅ10ដុល្លារនិងប្រាក់ថ្លៃបាយចំនួន 2,000 រៀលក្នុងមួយថ្ងៃតែត្រូវបានតកាយបដិសេធហើយដូច្នេះបានជាកម្មកសម្រាប់នាំគ្នាធ្វើកោតកម្មដោយបတ်ផ្លូវតែម្ដងជាបតាមស្ត្រីកម្មការនីខាងលើបានបញ្ជាក់ទៀតថាប្រសិនបើការទៀនទារបស់ខ្លួនមិនត្រូវបានដោះស្រាយនោះទេក្រុមកម្មការទាំងអស់នឹងមិនចូលធ្វើការឡើយហើយនឹងបន្តធ្វើអពុតកម្មដោយបិទផ្លូវនេះមិនឲ្យមានការឆ្លងកាត់ទេចាលោកមឹងវិរិយាប្រធានមន្ត្រីការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈខេត្តតាកែវបានថ្លែងឲ្យដឹងថាការតវ៉ាទៀនទាលក្ខខណ្ឌការងាររបស់បងប្អូនកម្មការគឺខាងមន្ត្រីការងារខេត្តដែលដឹកនាំដោយលោកផ្ទាល់ចាបានចុះទៅធ្វើការសម្របសម្រួលជាមួយភាគីរោងចក្រតាំងពីម្សិលមិញមកម្ល៉េះហើយជាលទ្ធផលខាងភាគីរោងចក្របានទទួលយល់ព្រមចំនួន3ចំណុចហើយនៅសល់2ចំណុចទៀតគឺខាងភាគីរោងចក្របានឲ្យក្រុមកម្មកររោងចក្រអធិការរោងចក្រត្រឡប់មកពីក្រៅប្រទេសវិញចឹងពោលគឺនៅថ្ងៃសៅរ៍ខាងមុខនេះទើបមានការឆ្លើយតបក៏ប៉ុន្តែខាងបងប្អូនកម្មករលោកមន្ត្រំក៏បន្តធ្វើសាតកម្មដោយបាត់ផ្លូវតែម្ដងចា៎ចាប់ទៅបីជាយ៉ាងណាក៏ខាងអនុទីការងារខេត្តចំណងអព្រំប្រែងសម្រាប់ជំនួយដោះស្រាយជាបន្តទៀតដើម្បីធ្វើយ៉ាងណាឲ្យមានការយោគយល់គ្នារវាងភាគីកម្មកតានិងភាគីរោងចក្រហើយជាពិសេសខាងមន្ទីរនឹងធ្វើការសាកស្នើសុំទៅកាន់ភាគីរោងចក្រសុំកុំឲ្យមានការកាត់ប្រាក់ខែនិងប្រាក់រង្វាន់ពលករពេលដែលពួកគាត់ធ្វើបាតកម្មចា៎បាទបាទបាទអញ្ចឹងយើងចាំមើលតិចសិនទៅបាទបងបងកម្មកតាកម្មការនេះគឺថាសន្យាថាថ្ងៃសៅរ៍យើងចាំមើលសិនទៅណោះបាទតើការដោះស្រាយយ៉ាងណាដែរបាទខាងរោងចក្រទីខាងកម្មកតាទីម្នាក់ទីម្នាក់ទៅអាចនឹងត្រូវរើគ្នាហើយបាទអញ្ចឹងយើងនឹងចាំមើលបន្តិចទៀតសិនទៅចុះបាទយើងមានព័ត៌មានជាបន្តទៀតតើអាចត្រូវរើគ្នាបានដែរឬទេបាទអរគុណណាបងស្រីនាងពីកម្មវិធីសូមអរគុណនិងសូមជម្រាបលាបាទចាសសូមអរគុណសូមជម្រាបលាលោកសវណ្ណរតនិងកញ្ញាគុន្ធាព្រមទាំងទស្សនិកជនផងដែរចា៎បាទអរគុណសូមជម្រាបលាបាទលោកស្រីនាងកញ្ញាបានទស្សនារួចមកហើយជារាល់ព្រឹត្តិការណ៍ព័ត៌មានថ្មីថ្មីសូមសង្ឃឹមជាព័ត៌មាននៅក្នុងប្រទេសកម្ពុជារបស់យើងវគ្គក្រោយនេះលោកអ្នកបានទស្សនាជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដល់រឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់វគ្គក្រោយនោះគឺប្រទេសចិនរិះគន់ខ្លាំងខ្លាំងតែម្ដងដល់ការបញ្ជូននាវាចម្បាំងរបស់សហរដ្ឋអាមេរិកនៅក្បែរកោះសម្បត្តិនិមិត្តរបស់ចិនក្នុងសមុទ្រចិនខាងត្បូង